ក៏ជួយក៏ជួយក៏ហុំស្អាតទុកអូត្មងហើយតម្រុយយើងតម្រុយយើង ហើយមិនបាច់ខ្សឹបទេចាំខ្ញុំប្រាប់ពីតឡឹងកន្លះទាំងអស់ហ្នឹង ប៉ុន្តែចូលតែកឆយហើយហេហេចេះតែឲ្យផឹកសិន អើយងុយដីហ៎វ៉ៃ អូហើយវាថៃវាហ្នឹងអីចាអត់តល្អបានមកដល់អីតានេះពងដាច់លុយចាយផងជួយទូរស័ព្ទឲ្យមួយសិន ម៉ែចាំការទៀតដល់ឲ្យចាំខ្ញុំបាត់កូន អើមែនតាកជ្រុយ ដល់ពេលដាច់លុយហើយមែនទេលុយចាយទៀនហើយមែនទេជីវិតចង់ខែមិនក៏រករាខ្លាំងម្ល៉េះខំប្រឹងធ្វើការពីប្រឹងតលយំគ្មានពេលសម្រា កឆយអើយកឆយកយសុកសុកចង់បានក្តី អេណែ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 មកចង់បានប្តីស្អីនៅកន្លែងហ្នឹងហ៎អញកំពុងតែសេតនេះធ្វើចេះឆ្ងាយនេះផ្កាប់ចានទៅហ្នឹងឥឡូវហ្នឹង គ្រាន់តែកឆយយាយលេសុកមិនបាន ណែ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 និយាយលេងក៏មិនបានដែរក្មេងមិនទាន់ជ្រុះបល័យនៅលើក្បាលផងហ្នឹងមកចង់បានប្តីស្អី ម៉ែម៉ែតោះថតទឹកលេងណា អើមកមកមកអញកំពុងតែសេតផងប៉ះពីរនាក់ពីរនាក់ តាលុ អូយថ្ងៃក្តៅដល់ហើយនេះខ្មៅស្បែកអស់ហើយទៅរើទៅលេងផ្ទះមិត្តភក្តិទីសិនបែកវាយូរហើយនៅតែស្រុកគេ ក្បឿនអើយក្បឿនក្បឿនចំវេទនាវាអ្វី ក្បឿនអើយអើយអាក្បឿន អាណាហៅក៏ហៅមិននោះ អញណាក្បឿនស្គាល់អញអត់ ម៉ែពីណាគេណា អាហងពូម៉ាក់ម៉ែតាំងពីទូចចាកូនបាញ់វា3 4ឆ្នាំវាទៅជាអញ្ចឹងអត់ហើយមកមកមកកូនមកទទួលវាអាលវយកអើយ អូយមិត្តភក្តិភូមិគ្រឹះឯងក៏ធំម៉ា ពួកឯងក៏ផឹងទៅមានម៉ែទិញលិផៅ អីក៏ឆុយហើយមិននិយាយចឹងចាំវាទៅបាត់ចាំយើងនិយាយអូផ្ទះនឹងអញខ្ចីលុយគេធ្វើទេកុំអីមិនបានប៉ុណ្ណឹងទេ គ្នាលើឯងនិយាយអញ្ចឹងគ្នាអាណិតជីវិតឯងដល់ហើយ ក៏ជួយក៏ជួយក៏ហុំស្អាតទុកអូត្មងហើយតម្រុយយើងតម្រុយយើង ហើយមិនបាច់ខ្សឹបទេចាំខ្ញុំប្រាប់ពីតឡឹងកន្លះទាំងអស់ហ្នឹង និយាយអីទេអាហងឯងហើយតែឯងមានសំណាងបែកគ្នាទៅ4 5ឆ្នាំសោះមកវិញសាច់ឈាមឡើងស្រស់ថ្លាហ្មងណា ស្វាស្នាអីម៉ែខ្មៅឲ្យដូចក្វៃ ឯងមិននិយាយចុះ មិត្តភក្តិមិត្តភក្តិសុំទឹកមួយកែវមកស្រីផឹកទឹក ចាំគ្នាទៅយកឲ្យជួយកុំភ្លេចផែនការរបស់យើងយកទឹកកូនហើហួយអាមិនដែរទៅនងប្រាក់ខែហ្នឹងបានប្រមាណដែរ អូនៅហ្នឹងដេកតែមើលកូនទេប្រាក់ខែ8000 អីក៏លុយម៉ាក់ហងប្រាក់ខែច្រើនរបស់វានេះ ហើយអញ្ចឹងចឹងហើយរាល់ថ្ងៃហ្នឹងមានទូរស័ព្ទប្រើអត់ និយាយអត់អាមិននេះនេះនេះប្តីទឹមទិញឲ្យថ្មីថ្មីហ្នឹងទូរស័ព្ទម៉ាក់ហ៊ុន X6C ហ្នឹងអេក្រង់វាតាន់ហើយចូលតាក់ក៏មិនខូចទេរួចតម្លៃវិញ100ស្ដើងហ្នឹង អាទុកស្រួលបួប្រយ័ត្នចោលលុយវើយ ប៉ុន្តែចូលតែកឆយហើយហេហេចេះតែឲ្យផឹកសិន ហ៊ីគេជ្រុយគ្រាន់តែយកទឹកប៉ុណ្ណឹងយូរក៏យូរម៉េចកូន ម៉ែអើយទឹកមកហើយ អើអើទៅវិញទៅវិញចាំស្ដាប់ដំណឹងល្អ ចាម៉ែ ជីឯងបានកូនមួយស្អាតដូចម៉ែវាត្មង អីនិយាយមិនស្អាតទេមកវាកាច់មករើអញតាកាអញនៅកមុំមកអញស្អាតណាស់ព្រោះពោះចំរួមតែអញហែងក៏ដឹកដែរត្រូវអត់ អូយឯងឥឡូវក៏មិនអន់ប្រហែលដែរចង់ស្អាតជាងនៅកមុំផង អើយអញក៏គិតយកម៉ែអាលបយោអើយងុយដីហ៎វ៉ៃអូ ហើយវាថៃវាហ្នឹងអីចាអត់តល្អបានមកដល់អីតានេះពងដាច់លុយចាយផងជួយទូរស័ព្ទឲ្យមួយសិន ម៉ែម៉ែងើម៉ែម៉ែអ៊ីណាមីម៉ែ អូយអញក៏មកញ៉ែញអញមើលអញងុយដីចា ម៉ែងើម៉ែមីកហងទៅណាបាត់ហើយ អឺអញអើយជួយអើយអញបាត់ទូរស័ព្ទប្រយ អូលែណាមានបានហើយបាត់ទូរស័ព្ទទៀត អើយក៏ជួយអើយអញឡែងទៅលំភើវាទៅសើអញពេកអញจะលំផាត់លួចអីបាត់ហើយ ហើយដល់ឡៃថាមកយ៉ង អីគ្មានធ្វើម៉េចទៅតាមវាយកទូរស័ព្ទមកវិញមកអូយអញអើយអញទូរស័ព្ទប្តីអញទំទិញផង អូយទូរស័ព្ទ Honor X6C ថតច្បាស់មកគេនេះ អាហងឲ្យទូរស័ព្ទអញមកវិញភ្លាមឯង តែអញបានយកទេអញបានយកទេ បានយកទៀតណាមីលវយកនៅខายមក ហឹមយកវិញឯណែអញច្រឡោមអញឃើញស្អាតពេក កញ្ឆុយទូរស័ព្ទយើងយកបាននេះធ្វើម៉េចទៀតកូន ម៉ែចាំការទៀតដល់ចាំខ្ញុំមកកូន អើមែនតាកញ្ឆុយអើយអើយមកតាអញអើយខ្ញុំអញប្រាប់ទៅអើយមកទៅអើយ នឹងហើយបងប្អូនទាំងអស់គ្នាឥឡូវខ្ញុំសូមណែនាំចំនួនទូរស័ព្ទ ម៉ាក Honor Model X6C សម្រាប់ទូរស័ព្ទ Honor Model X6C នេះដែរបងប្អូនទាំងអស់គ្នាបានបន្ថែមនៅសមត្ថភាព 2 in 1ដែលមានអាវក្រោះការពារទឹកនិងអាវក្រោះការពារធ្លាក់ក្នុងទូរស័ព្ទតែមួយតានជាងមុនរហូតដល់360ដឺក្រេហើយអ្វីកាន់តែពិសេសនោះបងប្អូនទាំងអស់គ្នាសម្រាប់ទូរស័ព្ទ Honor Model X6C នេះដែរតម្លៃត្រឹមតែ119ដុល្លារទេហើយមាន AI ជាច្រើនសម្រាប់បងប្អូនប្រើប្រាស់ប្រចាំថ្ងៃដូចជា AI Pass by លុបបំបាត់រូបមនុស្សជុំវិញខ្លួន AI Eraser លុបរូបហើយនឹងវត្ថុ AI Eye Open រូបបិទភ្នែកប្រែមកបើកភ្នែកធម្មតាវិញ AI Out Painting ពង្រីករូបភាពយើងឲ្យធំជាងមុន AI Remove Reflection ដកនៅចំណាំងផ្លាតចេញពីរូបភាពទាំងអស់និង AI Upscale ដែលបំលែងរូបភាពមិនច្បាស់ឲ្យច្បាស់ទោះបីមិនថតជាមួយនឹងទូរស័ព្ទ Honor Model X6C ក៏ដោយទូរស័ព្ទ Honor Model X6C ខុសប្លែកជាងទូរស័ព្ទដទៃដោយសារតែមាន Honor AI ប៊ូតុងដែលអាចបកប្រែភាសាបានពីគ្រប់ភាសាមកជាភាសាខ្មែរបាននិងជាប៊ូតុងបើកភ្លើង flash Casio និង Note កត់ទុកឯកសារបានយ៉ាងឆាប់រហ័សទូរស័ព្ទ Honor Model X6C នេះដែរបងប្អូនទាំងអស់គ្នានាំមកនូវកម្លាំងម៉ាស៊ីន RAM ធំរហូតដល់ 12 GB និងទំហំផ្ទុករហូតដល់ 256 GB ដែលអាចអូសកម្មវិធីធំៗបាននិងមានអេក្រង់ធំរហូតដល់6.6អ៊ីងល្បឿនអេក្រង់ 120 Hz លេងហ្គេមបានយ៉ាងស្មូតនិងមានទំហំថ្មរហូតដល់5300 mAh សាកមួយពេញប្រើបាន2ថ្ងៃកន្លះភ្ជាប់មកនៅជាមួយនឹងឆ្នាំងសាកល្បឿនលឿនរហូតដល់35វ៉ាត់ទូរស័ព្ទ Honor Model X6C នេះដែរបងប្អូនទាំងអស់គ្នាមានទំហំកាមេរ៉ាគោ50 megapixel បងប្អូនអាច zoom បាន 10x និងអាចថតវីដេអូបានរហូតដល់1080និងមានបន្ថែម flash មួយគ្រាប់ជំនួយថតនៅទីងងឹតសម្រាប់ឥឡូវនេះដែរបងប្អូនទាំងអស់គ្នាទូរស័ព្ទ Honor Model X6C នេះតម្លៃត្រឹមតែ119ដុល្លារទេតែថែមនៅកាដូជាច្រើនមុខដូចជាកាស Bluetooth case screen និងមានតម្លៃរហូតដល់28ដុល្លារតែបើបងប្អូនថែមតែ10ដុល្លារទៀតបងប្អូននឹងទទួលបានទំហំផ្ទុករហូតដល់256 GB នៅចាំការទៀតបងប្អូនវឹបវឹបមក។